គេឲ្យលំនាំគំរូត្រីកោណចំនួន2ប៉ុន្តែគេឲ្យត្រីកោណទី3ហ្នឹងគឺគេឲ្យយើងចំនួនលេខដោយត្រង់សញ្ញាសួរអញ្ចឹងយើងត្រូវមើលពីត្រីកោណ2នេះមើលឲ្យចេញលំនាំវាហើយយើងត្រូវរកត្រីកោណទី3ឲ្យកន្លែងសញ្ញាសួរនេះឲ្យចេញអញ្ចឹងយើងងាកមកមើលអាទី1ទី2នេះវាមានលំនាំគំរូរបៀបម៉េចដោយគេឲ្យលេខឆុងមកខាងនេះលេខ3ឆុងខាងលើលេខ14ឆុងមកខាងនេះលេខ12អញ្ចឹង3 14 12នឹងកដាលគេ5អញ្ចឹងយើងត្រូវមើលលំនាំគំរូរបៀបម៉េចដើម្បីវាចេញមកប៉ុណ្ណឹងចឹងពេលយើងមើលមុនដំបូងស្អីក៏យើងសាកធ្វើទៅដើម្បីយើងឲ្យចេញលំនាំគំរូយើងអាចសាកយក3គុណនឹង5វាមានចេញបានអីអត់អត់ចេញទេយើងអាចយកវាបូកបញ្ចូលគ្នាយើងអាចធ្វើម៉េចក៏បានដែរឲ្យចេញតែនេះសារលំហាត់នេះគ្រូធ្លាប់គិតអីគ្រូប្រាប់របៀបដែលលឿនជាងគេហ្មងតែអញ្ចឹងមុនដំបូងគឺយើងត្រូវយក14មកបូកជាមួយនឹង3 14បូក3គឺស្មើនឹង17តោះមកបើយើងយក17ហ្នឹងមកដកហ្នឹងឆុងគៀនគេនេះគឺ12អញ្ចឹង17ដក12គឺចម្លើយមក5 5ដូចតួកដាអញ្ចឹងមកថាដើម្បីបានចម្លើយអានៅកដានេះត្រូវយកអាគៀនខាងឆ្វេង2បូកបញ្ចូលគ្នាដកនឹងឆុងខាងស្ដាំគឺចេញចម្លើយមកឆុងនៅកដាអញ្ចឹងឥឡូវយើងមកមើលត្រីកោណទី2នេះវិញម្ដងយើងយក28មកបូក9ដក7ស្មើ30មែនអត់អញ្ចឹង28បូក9ដក7អញ្ចឹង28បូក9វាបានទៅជា37អញ្ចឹង37ដក7វាបាន30ត្រូវហើយណាចម្លើយកដាគឺ30ឥឡូវមកដល់លេខចុងក្រោយអ្វីដែលយើងចង់រកគឺសញ្ញាសួរអញ្ចឹងបើសិនជាសញ្ញាសួរនឹងយើងតាំងតែ x ក៏បានដែរបើសិនយើងអត់ចង់ឲ្យវាក់គិតអញ្ចឹងមានន័យថា31បូក2ដក x ស្មើនឹង4អញ្ចឹងយើងដោះសេសមីការរក x វាមកអញ្ចឹង33ដក x ស្មើ4ដក x ស្មើនឹង4ដក33អញ្ចឹងវាបានទៅជាដក x ស្មើនឹងដកនឹង29សម្រួលដកនឹងអកដក x ស្មើ29ចឹងកន្លែងសញ្ញាសួរហ្នឹងគ្រូអាចចំនួនបានវាទៅជាលេខ29ហ្នឹងអញ្ចឹងថ្ងៃហ្នឹងវីដេអូតាក់ការរបស់គ្រូគឺមានតែប៉ុណ្្នឹងទេអរគុណច្រើន